អឺបងប្អូនអរគ្នាចេញសញ្ញានេះមកអឺដឹងតែខូចអីហើយនេះបញ្ហា ABS ហើយ ABS នេះគាត់យល់ទៅឲ្យគេធ្វើហើយអ្នកធ្វើនឹងក៏អត់ប្រយ័ត្នទៀតដោះដល់ទ្រុខ្ចៅអស់ហើយនេះសម្រាប់ឲ្យយើងដោះចេញមកហើយយើងដាក់ដុំ ABS ថ្មីបញ្ចូលហើយសម្រាប់តយោហ្នឹងក៏យើងដូរដែរព្រោះវាសឹកអស់ហើយយើងសាកទៅ ABS វាល្អហើយប៉ុន្តែឡាននេះខូចអគុយទៀតគាត់ទៅទិញមកប្រហែលជាអត់តន់បានកន្លះខែផងអឺទិញប៉ះចំឡានចេះវាពិបាកបន្តិចហើយសម្រាប់បងប្អូនទាំងគ្នាអ្នកអូស៊ីឡានអីបើថាខូចអេសហើយទុកអគុយទុកអីហើយមួយវិញទៀតបើសិនជាបងប្អូនអរគ្នាមានបញ្ហាលើរថយន្តទាំងអស់មិនថាគ្រឿងកោងប្រព័ន្ធភ្លើងប្រព័ន្ធអាគុយប្រព័ន្ធ ABS អីបងប្អូនអរគ្នាអាចមកយានដ្ឋានយើងនៅចកាដូងមួយបានផ្លូវលេខ19។